ជំរាបសួរលោកគ្រូគ្រូសួស្តីសិស្សានុសិស្សទាំងអស់គ្នាបាទយើងជួបគ្នាម្ដងទៀតណាបាទយើងអានេះគឺយើងសរសេរផលគុណជាស្វ័យគុណវិញម្ដងបាទអញ្ចឹងការសរសេរផលគុណជាស្វ័យគុណវាអត់ពិបាកទេបាទឲ្យយើងចេះអញ្ចឹងឥឡូវយើងមើលលំហាត់កអញ្ចឹងគេឲ្យយើងនេះគឺផលគុណវិញគឺ6គុណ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 6បាទប៉ុន្មានដង1 2 3 4 5 6អញ្ចឹងការសរសេរជាស្វ័យគុណគឺយើងមិនពិបាកទេយើងគ្រាន់តែរាប់ចំនួនរបស់យើងណាលេខ6យើងមានប្រមាណតុង1 2 3 4 5 6អញ្ចឹងការសរសេរជាស្វ័យគុណគឺបាន6ស្វ័យគុណ5 6ដោយសារអីវាមាន6ខ្ទង់អញ្ចឹងយើងសរសេរទៅបាន6គុណ6ហើយតែប៉ុណ្្នឹងឯណាហើយមួយទៀតបាទខនេះគឺដក8គុណឲ្យដក8គុណឲ្យដក8គុណដក8អញ្ចឹងយើងកុំខ្វល់ថាវាដក8មានមុំកញ្ចក់អីច្រើនកុំខ្វល់ហើយអញ្ចឹងការសរសេររបស់យើងគឺយើងសរសេរមកគឺដក8ស្វ័យគុណប៉ុន្មាន1 2 3 4អញ្ចឹងស្វ័យគុណ4មួយទៀតបាទមួយទៀតនេះគឺបាទយើងមើលអានេះគឺអត់មិនមែនលេខទេប៉ុន្តែគេតាំងវាជាអក្សរ a អញ្ចឹង a គុណ a គុណ a បាទគុណចុចរហូតដល់គុណ a ទៀតស្មើមែនអញ្ចឹងគេបានប្រាប់យើងហើយថា a គុណ a គុណ a ហ្នឹងទាំងអស់វាមានបាទ n កតា n កតាហ្នឹងមានន័យថាចំនួន a ហ្នឹងគឺវាមានចំនួន n ដង1 2 3 4 5រហូតដល់ចំនួន n ដងអត់ដឹងថាប្រមាណទេប៉ុន្តែគេតាំង n ដងអញ្ចឹងការសរសេររបស់យើងគឺ a គុណ a គុណ a គឺមានន័យថា a ស្វ័យគុណវាប្រមាណដង n ដងអញ្ចឹង a ស្វ័យគុណ n អស់ហើយតែប៉ុណ្ណឹងអានេះគឺជាការសរសេរផលគុណជាស្វ័យគុណបាទគុណជួបគ្នាទៅក្រោយ